យេវីដេអូមែននោះឯងអឺយ៉ាបាយយើងមកចិត្ត7នេះ6ជាង6ជាងអឺយើងកំពុងតែនៅមុខផ្លូវរបស់បនភូមិនេះនេះហើយយើងមានផ្លូវកោងទៅវត្តនេះហើយជុំវិញហ្នឹងយើងមកអត់ឲ្យផ្លាតែនិយាយថាសូមស្វាគមន៍ស្វាគមន៍មកកាន់បនភូមិតាឡេចិត្តដំណើរការទៅពេលបន្តិចទៀតហើយលក់ក្នុងតម្លៃម៉ានដែរហ៎លក់ក្នុងតម្លៃម៉ានដែរបងតើយើងមកទិញខ្លួនឯងវាយើងដឹងតម្លៃម៉ានមកដឹងហើយមានណាមកទិញទៀតតើទិញឆ្ងាញ់មកដឹងអូតម្លៃអត់សំខាន់ទេសំខាន់យើងបានញ៉ាំអាលឹកបនភូអូខេបនភូនេះជាលឹកតូបលេខម៉ានដែរគឺបន្តុងម៉ានដឹងទេហ៎គឺតូបលេខអាលឹកវាចងណៃឧត្តមអាលឹកគ្រូសូមអរគុណសូមមេត្តាសម្រួលអរិយាបថចា
ុំបងនឹងនឹកបងប្អូនខ្ញុំជឿថាអ្នកនរមានទាំងនឹកបងប្អូន